រឿងអីក៏ដោយដែលខ្ញុំចង់ដឹងហើយខ្ញុំមិនដែលចាយពេលយូរទេម៉ែឯងម៉ែឯងដូចខ្ញុំហ៎ម៉ែអាពេលរបៀបថាពេលដែលយើងពងពេញស្រឡាញ់ណាអាពេលយើងពងពេញស្រឡាញ់នរណាម្នាក់អីចឹងណាថាម្នាក់ហ្នឹងមើលមិនក៏សង្ហាដែរនិយាយថាមើលពីឆ្វេងពីពីចំហៀងពីស្ដាំខលវីដេអូដែលអត់មាន និយាយមកថាណាស្លាក់កាហ្វេ មើលមិនក៏សង្ហាដែររបៀបថាដូចតែបត់ចុះមកពីឋានសួគ៌មកតម្លាក់ធ្លាក់នៅមុខយើងសង្ហាហ្មងតែនៅពេលដែលយើងអស់ស្រឡាញ់ឬក៏នៅពេលដែលយើង move on បានបែកគ្នាអីហើយពេលដែលដើរកាត់ដើរឃើញឬក៏អូសឃើញអីឆ្ងល់ចេះមិនបានកាន់នឹងស្រឡាញ់ម្នាក់ហ្នឹងអញ្ចឹងអត់សង្ហាផងអានេះមិនគេថាមិនគេថាស្នេហាធ្វើឲ្យមនុស្សខ្វាក់ភ្នែកអានេះខ្ញុំជឿហ្មងតែនេះមិនខ្វាក់ដល់ភ្នែកខ្វាក់ដល់ខួរទៀតចូលថាមនុស្សយើងឃ្លានឆ្ងាញ់ស្រឡាញ់ស្អាតមែនពេលដែលពងឃ្លានស្អីក៏ឆ្ងាញ់ដែរពេលពងស្រឡាញ់អីក៏ស្អាតដែរអាហ្នឹងជឿហ្មង អមែនដូចអត់មានជំរឿត្រូវឲ្យម៉ែស្រឡាញ់តែថាអារម្មណ៍ថាអារម្មណ៍ត្រូវស្រឡាញ់ស្រឡាញ់ប៉ុន្តែហ្នឹងបើអារម្មណ៍ថាថាអស់ចិត្តត្រូវស្អប់គឺស្អប់ហ្មងចង់ថាម្នាក់ហ្នឹងធ្លាប់ល្អមិនក៏ដែរមិនថានេះវាត្រូវស្រឡាញ់ត្រូវស្អប់ស្អប់ វាអស់និស្ស័យ អស់និស្ស័យក៏បានអារម្មណ៍យើងស្រឡាញ់មិនមែនមិនចង់ថាអារម្មណ៍យើងស្រឡាញ់មិនមែនជាប្តីប្រពន្ធណាដូចថាយើងយើងស្រឡាញ់បុគ្គលហ្នឹងគិតជាគូអនាគត ជាធម្មតាយើងជាគូអនាគតយើងត្រូវតាមដានគេហើយយើងមិនមែនថាឲ្យតែអញស្រឡាញ់ស្រឡាញ់អញអត់ខ្វល់អត់អ្វីរបស់អញជាអត់ទេអញ្ចឹងមុនដែលយើងចង់យកបុគ្គលម្នាក់នឹងមកធ្វើជាគ្រួសារយើងត្រូវតាមដានគេអបើសិនជាគេធ្វើជាសង្សារគេស្មោះត្រង់ជាមួយយើងបានហាមរឿងល្អប៉ុន្តែបើសិនជាធ្វើជាសង្សារបុគ្គលនឹងមួយយើងផ្សេងនៅក្រោយខ្នងយើងទៅលេងមួយទៅលេងមួយស្រីកុំថាឡើយសរសេរអក្សរសុំបើ react បេះដូងណាខ react ក៏ដោយ comment បេះដូងក៏ដោយក៏នឹងគេហៅថាការខុសមួយដែរ បាច់មើលណាឆ្ងាយមើលតែប្តីម៉ែដែរ មើល លេងហ្នឹងលេងមួយអ្នកលេងមួយស្រីផ្សេងបានប៉ុន្តែហាមបើហាមប្រើហុកសញ្ញាបេះដូងឬមួយក៏ react បេះដូងឬមួយក៏សរសេរជាអក្សរសរសើរគេស្អាតក៏បានដែរ មនុស្សខ្ញុំស្ងាត់តែស្ងៀមឯងឃើញស្ងាត់ស្ងាត់តាក់តងគ្នាស្ងាត់ស្ងាត់តែខ្ញុំសើបអស់ហើយខ្ញុំសើបតែខ្ញុំត្រៀមចិត្តហ្មង ហើយសួរថាម៉ែហ្នឹងរងឯងនៅតាមតាមប្តីតាមដូចគ្នាប៉ុន្តែ អ្នកម៉ែ ប៉ុន្តែម៉ែអត់បង្ហាញគាត់ទេម៉ែ screenshot ទុក អូហើយនឹងកូននេះកាត់រកគ្នាជារឿងធម្មតា screenshot ទុកមែនទីខ្ញុំម៉ែយល់លេមានទាំងអស់ប៉ុន្តែម៉ែអត់មកទេ ដូចគ្នា គាត់ថាម៉ែយ៉ាងមកថាគេថាលេងអីកុំឲ្យជ្រុលទី1 ចង់និយាយថាខ្ញុំណាតាតាឃើញប្លែកគឺចាប់ដើមហើយប្លែកអ្នកណាគេ react បេះដូងចូល check account ម្នាក់នឹងទាំងអស់ខ្ញុំណាងុំបើសិនជាឃើញ comment រៀងចម្លែកក៏ខ្ញុំចូល check ដែរ check តតែខ្ទេចហើយបើចាយពេលដល់24ម៉ោងខ្ញុំដឹងរឿងអីរឿងអីក៏ដោយដែលខ្ញុំចង់ដឹងហើយខ្ញុំមិនដែលចាយពេលយូរ សម័ ទេ យ social media អត់ សម័យនេះ มันអាចលាក់បានទេ សម័យនេះគឺសម័យបច្ចេកវិទ្យា បើលាក់បានលុះត្រាតែអ្នកឯងកុំប្រព្រឹត្ត ចា និយាយចឹងមកដល់កុំថាឡា social media សូម្បីតែបញ្ហាអាខាងក្រៅលាក់លេងប្រពន្ធក៏ដោយវាអត់អាចកណ្ដាស់ចាប់ភ្លើងចិត្តបានទេនិយាយចេះបដ ாய் ទៅមិនបាច់ថាដល់ social media ទេ តែគាត់ថាខ្ញុំមនុស្សខ្ញុំតែដឹងរឿងខ្ញុំស្ងាត់លុះត្រាតែដល់កម្រិតដល់កម្ ស្ងា រិត ត់ដោយរឿងដែរកូន ដល់ស្ងាត់ដោយរឿងតែ អារឿងណាអាចស្ងាត់មកស្ងាត់បើអារឿងណាមិនអាចស្ងាត់បានទេផ្ទុះភ្លាមភ្លាមហ្មងដូចខកបេហ្នឹងក៏ផ្លោង ស្ងាត់មកជុំណាស្ងាត់ហើយទុកមើលសិនថាមនុស្សខ្ញុំមនុស្សសង្កេតខ្ញុំអត់ចូលចិត្តនិយាយអីច្រើនទេតែខ្ញុំសង្កេតបើសិនជា okay បើគេមិនមកគេនឹងយល់ហីគេនឹងយល់ហីថាទូនីតិក្នុងនាមជាគេជាមនុស្សបែបណាទូនីតិគេគួរធ្វើបែបណាគេនឹងយល់ហីបើចាំឲ្យយើងទៅប្រាប់ញ៉ៃញ៉ៃច្រើនទេរឿងខ្លះវាគួរប្រាប់ប៉ុន្តែអារឿងចំណុចអស់ហ្នឹងអារឿងភាពស្មោះត្រង់ហ្នឹងមិនបាច់ប្រាប់ទេ ម៉ែឆ្ងល់ចេះ គេនឹងធ្វើអីគេនឹងធ្វើឲ្យយើងអីអាភាពស្មោះត្រង់គេនឹងផ្ដល់ទំនុកចិត្តឲ្យយើង auto អីមនុស្សស្រីណាមិនប្រច័នមនុស្សស្រីប្រច័នទាំងអស់និយាយទៅមនុស្សតែចេះស្រឡាញ់ចេះប្រច័នហើយ ហើយ គ្រាន់តែថាការប្រច័នខ្លះគេមិនបង្ហាញគេខ្ជិលបង្ហាញនាំតែអត់វាអត់សនុកវាអត់សប្បាយ